ពូចំណាស់នេះឲ្យមកញ៉ែបានក្មេងសម្រស់ប្រពន្ធនេះវ័យប្រពន្ធនេះពូស្លាប់ក៏បិទព្រៃចិត្តឲ្យគួយពូអរគុណណាស់ អញធ្វើអញ្ចឹងវាអត់ខ្មាស់ខ្មោចខ្មាស់ព្រីវិស័យក្នុងព្រៃអី រឿងអញថាច់អញអញបើគេប្រុងមកនឹងអញចាចេះស្អីទៅចេះ អូន អីហ្នឹងពូ អឺទៅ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 ទស្សនៈសិនអីជួយទស្សនៈសិនអី ទៅផ្ទះសំណាក់ទៅផ្ទះខ្ញុំនៅនៅចិត្តនេះហ្នឹងបង អាមិនកុហកទេអាដឹងឯងគាត់ឃើញឯងតម្រងឯងស្អិតល្មួមួយគ្នាដឹងអាតម្រងឯងតម្រងរកកន្លែងនេះនេះរកកន្លែងគេហៅថាគេទៅខ្មុំហ្នឹងអញយល់ហ่ะ អើយបងឯងមកពីណាមកពីណាជិះមកវ៉ាវឆ្វាវហ្នឹង អឺម្ចាស់ម្ចាស់ស្ថាគារផ្កាយ6មានម៉ូសិនមានម៉ូសិនគូស្នេហ៍អូនឯងអញឃើញតែគូស្នេហ៍ស្អិតល្មួប៉ុណ្ណេះអញដឹងឯងមានកម្រងធ្វើអីហ៎អូនឯងទៅទស្សនៈបងមានមានប្រម៉ូសិនមានប្រម៉ូសិន ផ្ទះសំណាក់អីនេះនេះផ្ទះខ្ញុំហ្នឹងអាកែងច្រក ឯង កៅ បាច់កុហកអញអញឃើញតែមុខអូនដឹងអាមុខលងក្រហមអាមុខលងក្រហមអាលក្ខណៈ តែ នេះលក្ខណៈ ការល្ងាចខ្ញុំនាំគាត់ទៅ make up ទៅ មើលអាកានេះមុខលក្ខណៈមានអារម្មណ៍ហ្មងអូនឯងស្ដាប់បងកន្លែងបងអូនមានសាឡុងស៊ីមី រកស៊ីមីវិញ អានេះអត់យល់សាឡុងស៊ីមីមានសាឡុងស៊ីមីមាននិយាយទៅមានអាងហែទឹកនិយាយមកមកកាផ្លេហើយ2ម៉ោង5រៀលគេតែ2ម៉ោង5រៀលថោកថោក អឺផ្ទះខ្ញុំមានហ្នឹងទៅដេកអស់លុយទៅបងផ្ទះខ្ញុំទៅមុខនេះហ្នឹង ទេណា នេះផ្ទះខ្ញុំនឹងកែងមុខនេះ ចេះកុហកអាអូនចូលសិនមកទៅទៅទៅសិនមកបងបងជូនទៅមកទៅសិនមក ទៅអីអត់ទៅអីបងអត់ទៅអីបងឯងរត់អត់ផ្សេងទេ អញចំតាអាហ្នឹងអញនិយាយ promotion ប៉ុណ្ណឹងឯងតាបានទេអូនអាចមាន promotion ពិសេស ខ្ញុំដល់ផ្ទះខ្ញុំហើយដល់ផ្ទះហើយ អូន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 អុយម៉ែអាខំដេញមានផ្ទះវានេះសោះម៉ែលើពិបាកហៅភ្ញៀវចូលចូលផ្ទះសំណាក់ហ្មងវិញចូលសិនណាអូនណាមកមាន promotion មានសាឡុងស៊ីមី free ស្រោម free អីប៉ុណ្ណឹងវាអត់ចាប់អារម្មណ៍ទេណាអញអាទូផ្ទះនៅជិតហ្នឹងក៏ទៅដេកលេងសិននេះអារកភ្ញៀវស្អីទេហ្នឹងឃើញមុខវាក្រហមក្រហមស្មើវាក្តៅខ្លួនណាប៉ុន្តែវា make up សោះ ឈួតមកចេះមុខឯងទៅ make up សោះថាឯងហ្នឹងមុខក្រហមទៅមានអារម្មណ៍មានអីណានៅហននឹកមក ហើយស្អីគេមុខក្រហម make up មានអារម្មណ៍ស្អីគេ អាប៉ែអាប៉ែណាចាឯងមើលជិះដេញតាមពួកខ្ញុំហើយខ្ញុំចូលទស្សនៈពីរនាក់ហើយថាខ្ញុំហ្នឹងមុខក្រហមហ្នឹងមានអារម្មណ៍អីល្មួយល្មួយចង់រកស្អីគ្នានេះព្រោះទស្សនៈទេអីជិះដេញតាមដល់មុខផ្ទះតែឯងឃើញមិនអត់ អូនិយាយទៅផ្ទះសំណាក់ឥឡូវគោសម្បើមដៃមិនមានសិតអា promotion អីដេញចាក់ម៉ួយតាមផ្លូវទៀតតែកុំតែខ្វល់ថាម៉េចអាហ្នឹងមករបស់គេតាតានេះញ៉ាំនំញ៉ាំអីសិនណាម៉ៃទីចាំនំឲ្យអូនញ៉ាំ នំអីគេហ្នឹងចា នំរេកូស្តូណែយកញ៉ាំអីណាម៉ៃញ៉ាំតែអត់ញ៉ាំមុនតាតែខងៃមិនទៅជាអ្នកនេះមិនតែអូនញ៉ាំតែនំចឹងទៅអង្គុយមើលវីដេអូមើលអីលេងទៅតែចាស់លាងមាត់អីចឹងណា អានេះទៅគេចាញ់មកចាអានេះទៅគេគេ មកលពេះមកសួរអានោះដែរអនឯងនឹងកញ្ចប់ពណ៌ក្រហមនិយាយទៅនំរេកូស្តូនេះវាមាន4ពណ៌អញ្ចឹងអនឯងមានពណ៌ក្រហមមានចាយនឹងពណ៌បៃតងហើយមានជាមួយនឹងពណ៌លឿងហើយនឹងពណ៌ខៀវវាមាន4ហ្នឹងជួយចិត្តអត់ ឆ្ងាញ់ណា នេះមិនសាក់នេះសាក់ពណ៌បៃតងមកចាយមួយទៀតទៅនេះ ពងពងហែវផងចៃមើលអង្គុយចាំអូននឹងសា make up នឹងចង់2ម៉ោងមិនបានហូបអីមែនណា ញ៉ាំអស់តែមួយកញ្ចប់នឹងអាចថាមកទប់ពោះបានអីចឹងណាឆ្ងាញ់ឆ្ងាញ់ចឹងតម្លៃសមរម្យណាអូន អាផ្លដៃឆ្ងាញ់ដែរ ឆ្ងាញ់គ្រប់រសជាតិចឹងហើយបើថាចូលចិត្តអីនៅម្ដុំផ្ទះអូនឯងក៏ចាយគិតថាមានលក់ដែរដោយសារនំរេកូស្តហ្នឹងនំគេឆ្ងាញ់លក់ដល់ជាងគេមានលក់គ្រប់កន្លែងទាំងអស់25ខេត្តក្រុងមិនថាម៉ាតផ្សារទំនើបចាប់រួយគឺថាមានលក់ទាំងអស់សំខាន់តម្លៃគឺធូរថ្លៃសមរម្យខ្លាំងមែនទែនមកកញ្ចប់ត្រឹមតែ500ទេមិនមិនអអទៅទេហើយខ្ចប់យកទៅហ្មង ចាប់ឲ្យខ្ញុំ យកទៅទាំងអស់ហ្មងចឹងបើយកទៅផ្ញើពូយកទៅទាំងអស់ហ្មង យកគាត់គាត់គាត់យកទុកលេងមួយទឹកខែផឹក តាមមិនអីយកទៅតាកំចាយទិញទៀតក៏បានដែរហើយប្រាប់ថាចាយផ្ញើចឹងណា បាទបាទ ហើយមិនមិនមើលប្រាប់ពូសេរីសេរីចូលដឹងឆាប់ឆាប់កុំឲ្យយូរនំសៅមក មើលឲ្យខ្ញុំយកគោពីបេក្រាលហ្នឹងតើវិញហើយ អូខេអូនសុខសប្បាយ ពូអរគុណក្មួយណាក្មួយតែតាក់តងពូស្រឡាញ់ពូអត់គិតពីអាយុអត់គិតពីឋានៈបុណ្យស័ក្តិមាសប្រាក់អីក្មួយឯងអត់ប្រខាន់ពូប្រឲ្យពូចំណាស់នេះឲ្យមកញ៉ែបានក្មេងសម្រស់ប្រពន្ធនេះវ័យប្រពន្ធនេះពូស្លាប់ក៏បិទព្រៃចិត្តឲ្យគួយពូអរគុណណាស់ អញធ្វើអញ្ចឹងវាអត់ខ្មាស់ខ្មោចខ្មាស់ព្រីវិស័យក្នុងព្រៃអីឈួតเลยអាមកមកមើលខាងអញ ចឹងនេះអញជួយថាអញ គេសាច់សឡើងខ្ចីពួកឯងនាំចូលចូលចូលព្រៃពួកឯងនាំចូលទស្សនៈ អីរឿងអញថាច់អញអញបើគេប្រុងមកនឹងអញចាចេះស្អីទៅចេះ ពូខ្ញុំមានស្ថាគារកាយ6មានសាឡុងស៊ីមីមានអាងហែទឹកនិយាយមកកប់ឲ្យពួកឯងមើលហ្មងពួកឯងធ្វើឲ្យធ្វើមានទេសភាពពួកឯងមើលទៀតម៉ា2ម៉ោង5ដុល្លារតែពួកឯងខ្ញុំយកតែ2ម៉ោង1រៀល2ម៉ោង1រៀល1ដុល្លារ ថោកណាស់ គេរឿងថោកឲ្យពូសំខាន់តែមានភ្ញៀវចូលហើយភ្ញៀវរបស់ខ្ញុំណែណែពូណែណែនោះ ពីសិនជាទេ ហាសិនជា6កង្ហាល់3 សុប៉ុណ្ណាសិនជា6 អូទៅតឹង10ម៉ែត្រដល់10ម៉ែត្រ តោះតោះតោះទៅវិញទៅវិញ ចូលពូឯង នៅឆ្ងាយទេឆ្ងាយទេ ជីតិចដល់តិចដល់ដល់តិចដល់ហើយ តិចដល់ បាទជីតិចដល់ហើយ អើតោះ ទៅឯណាទៅមុខនោះ ហ៎ទៅខ្នល់ខ្នល់មុខ អូខ្ញុំតាមទៅហ្នឹងទៅមែន អញដាក់ត្រង់ទៅចោល បាទខ្ញុំតែឃើញខ្ញុំហៅភ្ញៀវតែចឹងណាញ៉យតោះតោះតោះ អៀនកុំអៀនកុំអៀន តោះតោះតោះសោតានេះមុខចឹងញ៉ាយបានត្រីស្អាតទៀត ណាណាអូនណា ស្ដាំពូស្ដាំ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 បត់បត់បាទបត់មកមូមកបាទហ្នឹងហ្នឹងទៅត្រង់ទៀត ណាអូនណាផ្ទះស្នាក់ឯង ត្រង់ទៅត្រង់ទៀត ត្រង់ទៀតទេ បាទចិត្តដល់ហើយទៅចិត្តដល់ ជុំឲ្យឯងដើរមកចាំមកចាំមួយបានឆ្ងាយណាស់ មិនដើរទេមកខ្ញុំជិះម៉ូតូតែម៉ូតូខូចខូចទុកឲ្យគេធ្វើសិន ត្រង់ទៀតទេ ត្រង់ទៀតពូត្រង់តិចដល់ហើយតិចដល់មុខនៅមុខនៅមុខ អ្នកក្លុកលេទៅខ្ញុំក្លុកលេខ្ញុំក្លុកទីក្រុងក្លុកណាបាខ្ញុំក្លុកប៉ះខ្ញុំអត់ពួកខ្ញុំល្អទៅមុនអ្នកដេកគីខ្លួនពីផងវ៉ាសុំខ្ញុំរំមកដើម្បីយកយើងគ្នាខ្ញុំសុទ្ធតែអ្នកព្រោះព្រឹងរកលុយយើងទៅតាមកម្ម ឈប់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 ហួសហួសឈប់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 ហួសហួសផ្លូវចូលខ្លោងទ្វារហើយ ណា ហ្នឹងផ្កាយ6ចំដល់ នេះ បាទ នេះមែន ហ្នឹងហើយអានេះយើង ងាប់នេះ ពូ បើអញទៅនៅទៅនោះអញហើយបាត់នេះលហហេវ ពូឯងយល់ពីថាផ្កាយ6អត់ពូបើឡប់ឃើញផ្កាយ1ផ្កាយ2ផ្កាយ3គេដេកអាថាគឺខ្ពស់ខ្ពស់ទីក្រុងយើងនេះបែបផ្កាយ6បែបមើលទេសភាពពួកឯងអារបៀបយើងហៅយើងមើលបានមើល ទេសភាពបានឯងវាល្វឹងល្វើយណាអញមកលហើយងាប់អា ពូអត់យល់ផ្កាយ6ផ្កាយ6គឺយើងបានមើលទេសភាពហើយបើឃើញអានេះដូចមិនសិនជាអញ្ចឹងខ្យល់មកពីខាងណាក៏ក៏ក៏ត្រូវដែរព្រោះមកពីខាងជើងក៏ត្រូវមកខាងខាងលិចក៏ត្រូវខាងណាក៏ត្រូវនិយាយទៅគឺតិចគ្រប់ពេលវេលា មកបាញ់នេះនាំអញទៅបត់ឆ្វេងបត់ត្រាំបត់ឆ្វេងបាន ទៅលើវិញគេងអត់ចា ជើងក្បាលអីទេអញដេកកើតអញដេកកើតអញ ពូឥឡូវខ្ញុំអត់យកលុយបានទេពូ បាច់សង្វាក់អញអស់លីងមិញបើអញនៅទៅនោះមិញមកបានពាក់កណ្ដាលបាត់ហើយ ជិះប៉ុណ្្នឹងអត់ដេកទៀតដូចដេកហៅផ្កាយ6ជំរាបសួរបងប្អូនបើសិនជាបងប្អូនចង់យកនំរេកូស្តូទៅលក់បន្តបងប្អូនអាចទាក់ទងតាមលេខទូរស័ព្ទ 015 669 3ដើមនិងមួយខ្សែទៀត078 669 3ដើម